អ្នកជំនាញទីតីក្រុមសម្ដេចនាយោហ៊ុនសាននាយរដ្ឋមន្ត្រីនៃកម្ពុជាក្រសួងបាក់សកម្មភាពសេដ្ឋកិច្ចនិងសង្គមឡើងវិញលើក្របវិស័យបានបានធ្វើការឆ្លងជាលាងជំងឺកូវីដ -19 ក្រៃភិមបិនប៉ុន្តែត្រូវបន្តរស់តាមបែបគន្លងថ្មីដោយប្រកាន់ខ្ជាប់នូវវិធានការ៣កំ៣ការពារនិងវិធានការនានារបស់ក្រសួងសុខាភិបាល សម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហាញគម្រោងបើកសកម្មភាពសេដ្ឋកិច្ចនិងសង្គមឡើងវិញគ្រប់វិស័យបើសិនមិនមានភទុះកើតឆ្លងជំងឺ Covid-19 រយៈពេល10ទៅ15ថ្ងៃក្រោយភូមិបិណ្ឌនោះទេប៉ុន្តែត្រូវបន្តរុះនៅតាមកន្លងថ្មីដោយប្រកាន់ខ្ជាប់នៅវិធីសាស្ត្រ៣កុំ៣ការពារ នឹងវិធានការនានារបស់ក្រសួងសុខាភិបាលនៅក្នុងឱកាសប៊ុនភ្ជុំប៊ុនកន្លងតេនីរដ្ឋាភិបាលកម្ពុជាមិនបានបិទការឈប់សម្រាកនឹងការដ ਾਇ លេងកំសាន្តរបស់ប្រជាពលរដ្ឋនោះឡើយប្រជាពលរដ្ឋខ្មែរបានធ្វើដំណើរទៅលេងស្រុកកំណើតជួបជុំគ្រួសារហើយក៏មានការធ្វើដំណើរកំសាន្តទៅកាន់កន្លែងកំសាន្តនានាយ៉ាងច្រើនក៏ក៏ផងដែរ នៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនីាព្រឹកថ្ងៃសុក្រទី8ខែតុលាឆ្នាំ2021សម្តេចឌីជោហ៊ុនសែនបានថ្លែងថានេះគឺជាការសាកល្បងមួយដ៏ធំរបស់កម្ពុជាហើយក្រោយពីពិធីបុណ្យភ្ជុំនេះស្ថានភាពជំងឺឆ្លងកូវីដ -19 ថិតដោយនៅក្នុងស្ថានភាពរដ្ឋថ្ងៃគឺកម្ពុជាអាចឈានទៅបើកសកម្មភាពសេដ្ឋកិច្ចនិងសង្គមគ្រប់វិស័យឡើងវិញផងដែរសម្តេចឌីជោនាយករដ្ឋមន្ត្រីបានគូបញ្ជាក់យ៉ាងដូចនេះថា ប្រហែលប៉ុលក្នុងរយៈពេល10ទៅ15ថ្ងៃស្ថានភាពរបស់យើងនៅតងដោកអត្រាឆ្លងត្រឹមប៉ុណ្ណេះដោយរាល់ថ្ងៃនិងការឆ្លាត់ត្រឹមកម្រិតប៉ុណ្ណេះខ្ញុំកត់ថាដល់ពេលវេលាដែលយើងត្រូវបើកសິດកិច្ចនៅសង្គមឡើងវិញលើគ្រប់វិស័យតែទៅតាមកំណត់ថ្មីជាមួយនៅវិធានការ បៃកប៣ការពាររបស់យើងដែលតំណាងទៅដល់ការងើបឡើងវិញនៃសេដ្ឋកិច្ចរបស់យើងឥឡូវតើអីម៉េចការទ নি កគេក្នុងស្ថានភាពឥរ៉ៃវតូដូចទីទៀតបានខ្ជាកកំឡើងអត្រានៃកម្ដៅសេដ្ឋកិច្ចរបស់យើងពី1.8ទៅ2.2%តើវតូ ឆ្នាំតោកើប្រជុំព្រះនៅទីនេះដាក់ជាកកំណើនសេដ្ឋកិច្ច4.1%ក៏ប៉ុន្តែនរសារកាវៃលុកនៅជំនឿរដ្ឋបាលគឺលាតការជាកសាយ3ថាយើងធ្លាក់មកនៅ1.8%ហើយហើយលឺគេនិយាយកថាថានឹងឡើងទៅ2.2% ពលតប្រសិទ្ធបើ២ខែចប់ឆ្នាំនេះយើងអាចបើកបាទជាប្រសិទ្ធគឺទៅស្ជាប់ទៅក្រុមមុតនិងសេវាដល់តេជៈកម្ដៅសេដ្ឋកិច្ចគឺអាចនិងមានការឡើងលើនៅកម្ពុជាចំណូលធ្វើវិការជាតិតាមអាចធូរត្រឡប់បបកាន់សន្តានរៀបររបស់ប្រស័ទ្ធ នៅក្នុងកិច្ចប្រជុំនីប្រឹកមិញនេះសម្តេចឌីជូហ៊ុនសែនក៏បានថ្លែងអំណរគុណដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់ដែលបានយកចិត្តទុកដាក់រក្សាសន្តិសុខសណ្តាប់ធ្នាប់និងទប់ស្កាត់ការឆ្លងជំងឺកូវីដ -19 ជូនដល់ប្រជាពលរដ្ឋនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌ សម្ដេចនាយជោក៏បានអរគុណដល់ប្រជាពលរដ្ឋគ្រប់រូបដែលមានភាពម្ចាស់ការនិងស្ way ការពៀខ្លួនពីគ្រោះថ្នាក់ចរាចរណ៍និងបង្កកាយចំឡងការឆ្លងជំងឺ Covid-19 សូមបញ្ជាក់ផងដែរថាគិតត្រឹមថ្ងៃទី7ខែតឡាយឆ្នាំ2021កម្ពុជាមានអ្នកឆ្លងជំងឺ Covid-19 សរុបចំនួន114148អ្នកនិងមានអ្នកស្លាប់ចំនួន2441អ្នក កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ